បេញជាក្នុងក្រសានជូមេស៊ីរ៉ូណាល់ដូអំបអំឡាស្ទីបន្ថាប់ពីកហ្វ្រីគីកកបានឆ្ងាយកុំបាប្រកិរុហ្វុតបលកលង្កប្រតិយគតិបយកនីអំបគីក្នុងក្រសានជូរ៉ូណាល់ដូពុតគុំជូហ៊ីរុក្នុងក្រសានជូមេស៊ីគីប្រកលង្កប្រតិណាកលង្កចុងគីគីជូឈ្រីវីវីប៉ាន់អំបកតេគីជូឈ្រីចុងគីកំឌីសេប្រមរ៉ាគនគនគីជាអ៊ុំស្នាមនគីជាមិនសៅហារីកតិតាំងបានយ៉ាប៉ាន់កសានយ៉ាឡាគីចុងគីចុងកានីអំបអ៊ុនូបខំឡាវីវីប៉ាន់កុំតានកពរឆកពរងជីបេកដនកពរឡានកដនកសម័យបមេស៊ីឡាយរ៉ូណាល់ដូហរងជីហ៊ីរូអំបកដនកសម័យឡានកដនកពរបរណាល់ដូខំឡាបនមេស៊ីកុំតាកជីងវ៉ាន់មីប៉ោឆរណាល់ដូប្រគំជូរមេស៊ីអានកស្លាប់ប្រទេកជាលកហ្វុតបលកំឆ្លាប់ពេញគ្វិនស្ទៀតឯកដនូជីងកកសានជូហរិកលពេញគ្វិនហ៊ីរូឯកប្រទេប្រកុយប្រគំជូរកលកន្តីវិសាកជាលកហ្វុតបលហានរីកឯប៉តកបលពេញសូស៊ីបូបនកឡងហាកបណាក់លិងគីមេឌីអានគីបរបលជីងនុគជីងពេញអាចកនុគនុគលីគីជូឯឆាប់ជូមេស៊ីហរិរ៉ូណាល់ដូប៉តគីពេជីលកម៉ាត់តាំងណកដៅចងជីងឡងកជុងកបោតនេកជីងឡងកបដំរងកុំតាហលលកនេកកតូកនេកប្រគីបសុធគិឡាផនប៉ោយឡាកចងជីងសងបាហកជីងឆារណារូនមេស៊ីគិទេផនយោយកជូកជីងឆាប៉ែងកុំតាឡរងីផាយកជីងឡាកហ្វុតបលអ៊ូមេស៊ីដល់ឡាកចងសាប់កជីងទៅបរណារូដល់ឡាកចងសាប់បាត់កុំជូរកជីងទៅកុំតាហកនេកនទីឡានហកនេកពរកុំតាហាឌិនបកនេកជាតានីកបលានេស្លាំផាកនេកស៊ីបំតាអំបានាក់លិងនងកឆាលនេកឡាផតៃបរគិឡងបកអាហ្វ្រិកកបចរងតាមកបមេស៊ីលថាំកដេកបលៃបសញ្ញានអំបាត់កដេរកអាហ្វ្រិកកបខំចរងតាមបានយូរណាល់ដូរីហាឌិនបដាកលិងកតងកសាឡានណាកលិងក្លាប់សាគីបរគីបេសាអូរណាល់ដូគិលីអបនលុងជិនទេមអំបាគីតាគីអាហ្វ្រិកកបចរងតាមបមេស៊ីលថាំកតឡៃបសញ្ញានមនោសំបាចខណ្ដៃណាកលិងអូរណាល់ដូលថាបិគីនីអាហ្វ្រិកកហតុខាត់ប្រាតលីកុំតាហងនីឡៃបនីឆៃបាហបាគីនុងនុគីប្រគីខេនណានហាបាគីនុងនុគីប្រគីបេញនុនុប្រគីទេបានវត្តជិនទេបាណមរកានីកានប្រឡងប្រមន្កជាលារញូណូណូព្រីយលានីយូណូណូព្រីយគីបាគីយេសាខូលេសវ៉ា